ហើយបើនិយាយពីអ្នកពោសាត់អ្នកវាលវែងអ្នកចំណេញជាងគេទាំងអស់និយាយពីអាហ្នឹងគេហៅថាសំណាងថ្មដាវាសនាវាលវែងលេខ55មានរហស្សនាមថាឈ្មោះផ្លូវបផាលាក់ខ្លួនវាវែងក្រមាបង្កបបក្រៃលែងសំខត់ខ្លួនលួតមិនទេវែងហើយស្អាតទៀតបានផ្ដល់នៅភាពល្អប្រសើរគាត់អោខែពោស័តសម្បត្តិមានគ្រប់ប្រឡាយស្ពានទំនប់ប្រឡាយស្ពានទំនប់ជាប្រភពទ្រព្យវាសនាវាលវែងសាលាថ្មីតែងវែងគូស្កឹងស្កាយមាត់តៃប៉ង់ថំរួមបិទជាឡៃសំដាច់ចងដៃរៀងសាយអត់រុំប៉ង់ថំសិក្សាហ៊ុនសែនប្រមោយវាលវែងអំណោយមួយក្នុងយ៉ាងធំកំពួនបីជាន់សោភ័ណ្ឌសំរិទ្ធបន្ទុកធំធំចំនួន10-13ចាំងផ្លូវបេតុងក្នុងធ្លាសាលាមានទីចាត់ការបានណាឡៃថ្មីរាងបាល់ទាំងបាល់បោះស្អាតលបៃសម្រាប់កុមារីនិងកុមារាវិទ្យាល័យប្រមោយអំណោយមួយខ្នងបីជាន់ច្បាស់ច្បងទាំងគ្រឿងបង្រខា18បន្ទុកគ្រប់ទីចាត់ការមានអន់ទេវាសកតឋានពីជាន់សំណាងថ្មដាវាស្នាវាក្រៃលែងចាំងចែងសោខុនអរគុណ
ន់សំដាច់ទាំងធ្វើអានន់ពោស័តអគីវ័នអគុណសន្តិភាពអគុណបេរិងកងវិញស្វាន់កាំតែជួហ៊ុនសាប្រចាំស៊ីមរៀបវាលវែងមកដាក្រមាសន្តិភាពបងកមានលៀបមានជ័យរៀងរៀង